ចាល់មួយឆ្នាំហ្នឹងថ្ងៃទៅដាក់លេងឆ្នាំមួយខែថ្ងៃនិយាយមកខាញ់អត់ហត់វាទៅអាហ្នឹងល្អណាស់ចាំស្អែកហោះឲ្យពួកនៅពងចាក់នៅបែកទៅពួកអីបែកនេះបែកទាំងហើយនឹងអានេះតែភៀមឆ្កងភៀមក្នុងអីបងតែគួរមកស្រុកកោមីឲ្យមើលបែកឆោយមើលទៀតបើខ្ញុំខ្ញុំបានប្រភេទខុសហើយមួយទៀតបើខ្ញុំបាន